ចាសសូមគោរពនឹងជម្រាបសួរទ្រូតាសនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍មកកាន់ការជួបជុំនៅព័ត៌មានកំសាន្តរបស់យើងក៏មាននៅព័ត៌មានតេតតងទៅនឹងសិល្បករសិល្បៈក្រៃល្បីៗទាំងក្នុងក្រៅប្រទេសជាពិសេសគឺតេតតងទៅនឹងតារារ៉េបរបស់យើងគឺលោកវ៉ាន់ដារួមជាមួយនឹងព័ត៌មានជាច្រើនផ្សេងទៀតទាំងក្នុងនិងក្រៅប្រទេសផងដែរតែទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E News ប្រធានទស្សនវិជ្ជាជាទីមេត្រីសម្រាប់ព័ត៌មានដំបូងដែលនឹងជួយជំរុញទស្សនវិជ្ជាជននៅក្នុងថ្ងៃនេះតេតតងទៅនឹងតារាចម្រៀងរ៉េបដ៏ល្បីឈ្មោះរបស់កម្ពុជាយើងគឺលោកវ៉ាន់ដាបានប្រកាសសម្ពេសម្រាប់ព្យាបាលខ្លួនមួយរយៈពេលសិនបន្ទាប់ពីជីដូនជាទីស្រឡាញ់របស់លោកបានទទួលមរណភាព កាលពីយប់សប្តាហ៍កន្លងទៅនេះតារាចម្រៀងរ៉េបល្បីឈ្មោះនៅកម្ពុជាលោកវ៉ាន់ដាបានបង្ហោះសារខ្លីអមជាមួយនឹងរូបភាពមរណភាពជីដូនដោយលោកបានសរសេរថាថ្ងៃនេះខ្ញុំនិងក្រុមគ្រួសារមានទុក្ខដ៏ក្រៀមក្រំជូនដំណើរលោកយាយជាលើកចុងក្រោយតារាចម្រៀងរ៉េបវ៉ាន់ដាគឺបានជួបទុក្ខយ៉ាងធំនៅក្នុងក្រុមគ្រួសារព្រោះតែជីដូនជាទីស្រឡាញ់របស់លោកបានទទួលមរណភាព ដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនគឺបានផ្ញើសារចែករំលែកទុកជាច្រើនប្រងព្រឹត្តឆ្លើយតបទៅកាន់អ្នកគាំទ្រនៅលើខមមិនមួយលោកបានបញ្ជាក់ថាខ្ញុំប្រហែលជាសូមដកឃ្លាពីអ្នកទាំងអស់គ្នាព្យាបាលខ្លួនឯងមួយរយៈពេលទៀតហើយពិតជាធ្វើឲ្យអ្នកគាំទ្រសោកស្ដាយជាខ្លាំងអំពីដំណឹងនៃការប្រកាសសម្រាប់ពីការងារសិល្បៈនីឌីមួយរយៈរបស់តារាចម្រៀងរ៉េបលោកវ៉ាន់ដា ហើយការប្រកាសនេះដែរគឺបានធ្វើឲ្យអ្នកគ្រប់គ្រងនឹកឆ្ងល់ជាខ្លាំងថាមូលហេតុអ្វីបានតារារ៉េបរូបនេះសម្រេចចិត្តបញ្ជាក់ទៅកាន់អ្នកគ្រប់គ្រងថាចង់សម្រាកដើម្បីព្យាបាលខ្លួនឯងទៅវិញហើយសារនេះគឺបានបង្កើតឲ្យអ្នកគ្រប់គ្រងជាច្រើនគឺជ្រួលច្របល់នៅក្នុងចិត្តមិនតិចនោះទេនិងលេចចេញជាសំណួរជាច្រើនទៅកាន់តារាចម្រៀងរូបនេះផងដែរប៉ុន្តែនៅមិនទាន់ទទួលបានការឆ្លើយតបច្បាស់លាស់ណាមួយនៅឡើយនោះទេ ទោះបីជាយ៉ាងណាក៏ដោយគេសង្ស័យថាការជួបទុកធំនៃការបាត់បង់ជីដូនជាទីស្រឡាញ់និងជាទីគោរពរបស់លោកគឺបានធ្វើឲ្យលោកខូចចិត្តនិងចង់សម្រាកពីការងារមួយរយៈខណៈស្របពេលដែលកំពុងតែទាញបានប្រជាប្រិយភាពជាមួយនឹងស្នាដៃថ្មីៗជាច្រើនដែលថ្មីៗនេះលោកក៏បានបញ្ចេញនូវបទចម្រៀងថ្មីៗជាបន្តបន្ទាប់ផងដែរ សូមរំលឹកដែរថាតារាចម្រៀងរ៉េបលោកវ៉ាន់ដាគឺបានខ្លាចទៅជាតារាចម្រៀងរ៉េបដែលមានប្រជាប្រិយភាពក្រៅពីស្នាដៃបទចម្រៀងបែបរ៉េបរបស់លោកទូការចាប់អារម្មណ៍និងគាំទ្រខ្លាំងជាបន្តបន្ទាប់ស្ទើរតែថាអស់សិល្បកររួមចំនួនហើយការបញ្ចេញបទចម្រៀងថ្មីគឺបទ Time to Write ដែលបានធ្វើឲ្យផ្ទុះកក្រើកផ្អើលអមហាជូនក្នុងនិងក្រៅប្រទេសជាមួយនឹងការលាយបញ្ចូលគ្នានៅទម្រង់សិល្បៈ សម័យនឹងការលេងឧបករណ៍និងច្រៀងរបស់វរៈសិល្បករកសលវោហាគុងណៃដែលរហូតមកដល់ពេលនេះបទចម្រៀងមួយនេះគឺហក់ឡើងដល់អ្នកចូលទស្សនាជិត70លានដងរួចមកហើយ